ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំចេញពីធ្វើការរៀងយប់បន្តិចហើយខ្ញុំក៏អត់ដឹងធ្វើម្ហូបអីខ្ញុំក៏ជ្រើសយកមុខម្ហូបមួយមុខដែលមានឈ្មោះថាត្រីចៀនជួនហើយមុខម្ហូបនេះมันជាពិបាកធ្វើទេលឿនហើយមុខម្ហូបនេះគឺមានបន្លែរបស់វាមានតាពេញប៉ោះខ្ញីហើយត្រីខ្ញុំជ្រើសយកនេះគឺត្រីឡាប់យ៉ាត្រីដែលខ្ញុំចូលចិត្តគឺខ្ញុំជ្រើសយកបើបងប្អូនចង់បានត្រីផ្សេងបងប្អូនអាចយកត្រីផ្សេងមកធ្វើជាម្ហូបក៏បានហើយបងប្អូនមកទស្សនាការធ្វើរបស់ខ្ញុំទាំងអស់គ្នាដំបូងខ្ញុំដាក់ខ្ទះឲ្យក្តៅហើយចាក់ប្រេងឆាចូលហើយខ្ញុំក៏បានដាក់អំបិលបន្តិចដើម្បីបំពងត្រីទៅកុំឲ្យវាជាប់ខ្ទះហើយខ្ទះនោះគឺយើងដាក់ឲ្យក្តៅហើយដាក់ប្រេងឆាចូលហើយបំពងបែបនេះគឺអត់ជាប់ទេបងប្អូនត្រីក៏ហមល្អណាស់ហើយយើងបំពងបែបនេះរហូតពេលនេះត្រីខ្ញុំបានឆ្អិនហើយខ្ញុំក៏បានដាក់ត្រីនោះមួយឡែកនៅក្នុងចានហើយដាក់ខ្ទះថ្មីដើម្បីផ្សំគ្រឿងមិនពិបាកធ្វើទេហើយយើងលីងខ្ទឹមមកយើងលីងខ្ទឹមឲ្យក្រហមមកល្មមកុំឲ្យវាក្រហមខ្លាំងពេកខ្លាចវាល្វីងព្រោះមុខម្ហូបនេះបើល្វីងគឺពិបាកញ៉ាំហើយបន្ទាប់មកគឺយើងដាក់ស្ករត្នោតយើងដាក់ទៅតាមបរិមាណនៃសៀងរបស់យើងយើងដាក់មកល្មមទៅហើយស្ករត្នោតនេះគឺស្ករធម្មជាតិរបស់យើងមុខម្ហូបមួយមុខនេះគឺប្រើបានតែស្ករត្នោតទេភាគច្រើនគឺស្ករសវារៀងពិបាកធ្វើបន្តិចវាអត់សូវមានរសជាតិឆ្ងាញ់ហើយយើងក៏ដាក់សៀងចូលយើងឆារហូតទៅតែសៀងទន់ឆ្អិនល្អហើយយើងក៏បានដាក់បន្លែពេញប៉ោះចូលយើងឆារហូតទាល់តែទន់បន្លែពេញប៉ោះនោះក៏មានហើយខ្ញីក៏មានយើងឆាបែបនេះទាល់តែបន្លែរបស់យើងទន់ល្អហើយបងប្អូនអាចដាក់ប៊ីចេងបន្តិចប៉ុន្តែមុនក្បាលវីដេអូគឺខ្ញុំបានដាក់ហើយហើយមុខម្ហូបមួយនេះគឺក៏មិនជាយូរទេបងប្អូនគឺរួចរាល់ហើយមុខម្ហូបមួយនេះគឺងាយស្រួលបំផុតលឿនទៀតហើយពេលនេះខ្ញុំក៏ទទួលបានមុខម្ហូបមួយមុខដែលមានឈ្មោះថាត្រីចៀនជួនហើយសូមអរគុណបងប្អូនសម្រាប់ការទស្សនាវីដេអូទាំងអស់គ្នា